សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចេញវីដេអូមួយទៀតតាក់ទងជាមួយនឹង Facebook វិញម្ដងជាទូទៅនៅក្នុង Facebook របស់យើងគឺវាមានតាក់ទងជាមួយនៅលើ Profile របស់យើងនៅពេលដែលយើងបានបង្កើតមកគឺវាមាននៅលើ Homepage នេះបាទនៅលើមានន័យថាយើងនៅលើ Timeline របស់យើងនៅក្នុងភាសា Facebook របស់យើងហ្នឹងគឺ Timeline អញ្ចឹងជាទូទៅនៅពេលដែលយើងបង្កើតគឺគេតែងតែ take ឲ្យយើងមានន័យថាមិត្តភ័ក្តិរបស់យើងឬក៏ friend ផ្សេងៗទៀតហ្នឹងគឺគាត់ take មកនៅលើ wall របស់យើងហ្នឹងនៅលើ timeline របស់យើងហ្នឹងអញ្ចឹងយើងវិធីសាស្ត្រនៅក្នុងការបិទកុំឲ្យគេ take ហើយនឹងស្វែងយល់អំពីចំណុចមួយចំនួននៅក្នុងកន្លែង timeline ហ្នឹងបាទខ្ញុំសូមបង្ហាញពីវិធីសាស្ត្រនៅក្នុងការចូលនេះគឺយើងត្រូវចូលនៅក្នុងកន្លែង menu នឹងក្រោមនេះបាទពេលចូលមកពឹបនេះខ្ញុំ scroll ទៅក្រោមយើង scroll ទៅក្រោមមករកកន្លែងពាក្យ setting នេះបាទនេះកន្លែង setting ហ្នឹងហើយយើងចូលទៅលើ account setting ហ្នឹងបាទនៅពេលដែលយើងចូលទៅលើ account setting ហ្នឹងពឹបយើងស្វែងមើលពាក្យថាtimeline and staking មានន័យថាកន្លែងហ្នឹងគឺមានន័យថាយើងអាចបិទឬក៏បើកឬក៏វិធីសាស្ត្រផ្សេងៗទៀតគឺវាមាននៅក្នុងចំណុចហ្នឹងគឺខ្ញុំបញ្យលនេះគឺយើងចូលទៅក្នុងនេះខ្ញុំនឹងបញ្យលពីចំណុចហ្នឹងឲ្យបានក្បោះក្បាយជាដំបូងឡើងគឺតាក់ទងជាមួយនឹងលើ timeline timeline ហ្នឹងមានន័យថាម៉េចចំណុចទី1គេដាក់ថា who can post on your timeline កន្លែងនេះខ្ញុំបដូរទៅជាពាក្យថា only me មានន័យថានរណាគេដែលអាចធ្វើការផុសមកនៅលើ timeline យើងបានកន្លែងហ្នឹងគឺខ្ញុំ select មកខ្ញុំយកដាក់ថា only me and friend អញ្ចឹងខ្ញុំ select មានន័យថាមានតែខ្ញុំឯងដែលមានសិទ្ធធ្វើការផុសនៅរូបភាពឬក៏វីដេអូឬក៏ផ្សេងផ្សេងនៅលើ timeline របស់ខ្ញុំបើខ្ញុំ select យក friend មានន័យថា friend របស់ខ្ញុំគាត់អាច tag ឬក៏មកផុសលើរបស់ខ្ញុំនឹងបានអញ្ចឹងគឺខ្ញុំយក only me នេះគឺជាចំណុចទី1ចំណុចទី2ទៀតគេដាក់ថា who can see what are the posts on your timeline កន្លែងនេះហេតុអីមិនខ្ញុំដាក់ថា everyone កន្លែងនេះដោយសារតែនាពេលបច្ចុប្បន្ននេះមិត្តមួយចំនួនគាត់បានបង្កើតនៅ Facebook របស់គាត់ហើយគាត់បានបង្កើត Facebook របស់គាត់ហ្នឹងគឺគាត់យកធ្វើជាអាជីវកម្មដូចជាបង្កើតសម្រាប់ផុសលក់ product ផលិតផលមួយចំនួនដូចជាឡេឬក៏កាបូបអីចឹងអញ្ចឹងកន្លែងនេះគឺជាចំណុចមួយដែលយើងត្រូវដូរវានេះបាទអញ្ចឹងមានន័យថា everyone friend of friends friend only me and មួយចំនួនទៀតគឺកន្លែងនេះខ្ញុំយកពាក្យថា everyone នេះគេថា anyone on or off Facebook មានន័យថាអ្នកណាក៏ដោយដែលគាត់បានបើកឬក៏បិទនៅ Facebook របស់គាត់ហ្នឹងគឺគាត់អាចឃើញនៅអ្វីដែលអញ្ចឹងកន្លែងនេះខ្ញុំដាក់យកពាក្យថា everyone ហ្នឹងគឺមានន័យថាអ្នកណាក៏គាត់អាចឃើញនៅអ្វីដែលយើងផុសនៅលើ timeline របស់យើងបានដែរតាក់ទងជាមួយនឹង tag វិញម្ដងបាទនេះតាក់ទងជាមួយនឹង tag កន្លែងនេះ tagging នេះចំណុចនេះគឺ tagging នេះបាទនេះបាទនេះគឺ tagging នេះអញ្ចឹងចំណុចទី1ហ្នឹងគឺ who can see post you text in on your timeline កន្លែងនេះខ្ញុំដាក់ថាខ្ញុំយក everyone ហ្នឹងមានន័យថាគេថានរណាដែលអាចមើលឃើញនៅនរណាម្នាក់ទៀតដែលគាត់អាច
ផុសមកនៅលើ timeline យើងបានហ្នឹងដែលគាត់ tag មកឲ្យយើងហ្នឹងកន្លែងនេះខ្ញុំយកពី everyone ឧទាហរណ៍ដោយសារតែនៅក្នុងគណៈថាបើសិនជា profile របស់ខ្ញុំហ្នឹងលក់ផលិតផលអីអញ្ចឹងគឺខ្ញុំត្រូវយក everyone ទៅដើម្បីអាចនៅពេលដែលយើងគេ tag មកឬក៏ខ្ញុំផុសអញ្ចឹងទៅគឺណាណាក៏គេអាចមើលឃើញដែរអញ្ចឹងកន្លែងនេះមិត្តខ្ញុំយកពី everyone នេះមានន័យថាណាណាក៏គាត់អាចឃើញនៅលើ timeline របស់ខ្ញុំដែរអាហ្នឹងវាមិនមែនសំដៅទៅលើតែផលិតផលទេគឺវាសំដៅទៅលើឧទាហរណ៍ថាមិត្តមួយចំនួនដែលគាត់ឧទាហរណ៍ថាគាត់ផុសទៅគាត់ចង់បានគេ like ច្រើនអញ្ចឹងឬក៏ comment ច្រើនអញ្ចឹងគាត់ក៏ត្រូវមកបើកនៅក្នុងចំណុចហ្នឹងដែរដើម្បីឲ្យពីគាត់ផុសទៅគឺមានមិត្ត friend របស់គាត់មួយចំនួនទៀតឃើញអញ្ចឹងគេអាច like គាត់អញ្ចឹងវានៅក្នុងលក្ខខណ្ឌតែមួយដែរមិនថាផលិតផលឬក៏អីទេអញ្ចឹងកន្លែងហ្នឹងគឺតាក់ទងជាមួយនឹង tag មួយទៀតនេះគឺ when you are tag in a post who do you want to add to the audience of post if they can already see it កន្លែងនេះយើងយកពី only me វិញយក only me ហ្នឹងមានន័យថានៅពេលដែលអ្នកត្រូវបានគេផុសមកនរណាគេដែលយើងចង់ add audience អាហ្នឹងយើងបើទេនេះព្រោះបានយើងយកមកនេះហើយនេះយើងបានយកមកកន្លែងពាក្យ taking ហ្នឹងគឺយើងបានឲ្យគេឃើញយើងយកកន្លែងអើយ everyone ហ្នឹងទៅនៅមានអាចចំណុចតាក់ទងជាមួយនឹង review នេះវាខ្ញុំមើលទៅវាអត់សូវសំខាន់ទេអញ្ចឹងខ្ញុំសូម review ឡើងវិញគឺនៅក្នុងចំណុចដែលយើងគួរចាប់អារម្មណ៍ជាងគេគឺមាន timeline និង tag ហើយវាមានតែ2 3ចំណុចទេនៅក្នុងហ្នឹងដែលយើងគួរផ្ដោតទៅលើវាដែលជាចំណេះដឹងគឺសំណួរទី1នេះ who can pop on the timeline មានន័យថាយើងបិទគេចោលអត់មានណាគេអាចផុសបានទេក្រៅពីយើងនរណាគេដែលអាចមើលឃើញនៅអ្វីដែលយើងផុសនៅលើ timeline ហ្នឹងយើងយកដាក់កន្លែងហ្នឹងគឺល្អគឺយើងត្រូវយក everyone ទៅដើម្បីឲ្យមិត្តយើងក៏ឃើញហើយបើសិនជាយើងលក់ផលិតផលអីផ្សេងហ្នឹងក៏គេមើលឃើញទាំងអស់គ្នាដែរបាទនៅក្នុងហ្នឹងវាមាន3ចំណុចទៀតវាមាន everyone មាន friends of friend មាន friend មានន័យថាកន្លែងហ្នឹងយើងយកបើយើងយក friend មានន័យថា friend យើងនៅលើ Facebook 5000នាក់ឃើញតែប៉ុណ្ណឹង5000នាក់បើ friend of friend នេះមានន័យថាមិត្តរបស់យើងមាន5000នាក់ក៏គាត់ឃើញហើយមិត្តរបស់យើងដែលគាត់មាន friend 5000នាក់ទៀតក៏ឃើញនៅអ្វីដែលយើងបានផុសនៅលើ timeline ហ្នឹងដែរបើយើងយក everyone នេះមានន័យថា all បាទអញ្ចឹងនេះគឺជាចំណុចមួយដែលយើងត្រូវចូលមកគឺ timeline and tagging នេះគឺវាផ្ដោតទៅលើអ្វីដែលយើងបានផុសនៅលើនៅខាងមុខនៃ Facebook របស់យើងបាទសូមអរគុណមិត្តភក្តិទាំងអស់គ្នានេះគឺជាតិចនិចមួយដែលវាមានយូរដែរហើយខ្ញុំក៏ចង់មកបន្ថែមដើម្បីឲ្យមិត្តដែលគាត់អត់ទាន់បានយល់ដឹងច្បាស់ក៏គាត់បានដឹងហើយចំពោះមិត្តដែលគាត់បានដឹងក៏គាត់កាន់តែច្បាស់បន្ថែមបាទសូមអរគុណហើយសូមជួយ Subscribe នៅ Channel របស់ខ្ញុំផង